وأظلنا شهر السلام ضيف يزور بكل عام فإذا أهل. بسم الله الرحمن الرحيم. الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد, السلام عليكم ورحمة الله وبركاته. Alhamdulillah បងប្អូនសាសនិកឥស្លាមជាទីគោរពរាប់អានថ្ងៃនេះខ្ញុំលើកយកនៅរបៀបសូឡាតត្រឹមត្រូវដើម្បីមកបង្ហាញជូនដល់បងប្អូនឥស្លាមដើម្បីជាការរំលឹកនិងជាការបង្រៀនដល់បងប្អូនកុមារាកុមារីឬក៏បងប្អូនដែលមិនទាន់ចេះសូឡាតចឹងទេការសូឡាតនេះគឺសំខាន់ណាស់នៅក្នុងជីវិតរបស់អ្នកឥស្លាមដែលវាជាកាតព្វកិច្ចចាំបាច់បំផុតសម្រាប់យើងជាអ្នកឥស្លាមអ៊ីចឹងការសាឡាតគឺយើងដឹងហើយថាមុននឹងយើងមកឈរសាឡាតគឺយើងត្រូវមានទឹកវូឌូហើយជម្រះខ្លួនរបស់យើងអំពីណាជីសអំពីហដាសតូចនិងហដាសធំបានន័យថាយកទឹកវូឌូហើយអាវរបស់យើងនិងអាវសម្លៀកបំពាក់របស់យើងក៏ដូចជាកន្លែងសាឡាតរបស់យើងត្រូវស្អាតមិនឲ្យប្រឡាក់ណាជីសទេអញ្ចឹងបន្តមកគឺយើងឈរសម្បាយ៉ាងយើងតម្រង់ទៅកាន់ទិសគីប្លាត់ណាយើងឈរបែរទៅទិសគីប្លាត់អត់ត្រង់ទិសគីប្លាត់ហើយយើងនិតសម្បាស់យ៉ាងណានិតសាឡាតយើងមានសាឡាតផរឌូឌូហរមានសាឡាតអាសរម៉ាហ្គ្រីបអ៊ីសាសុបុះអញ្ចឹងយើងនឹកក្នុងចិត្តថាយើងសាឡាតមួយណាណាឲ្យយើងនឹកក្នុងចិត្តនៃការសាឡាតរបស់យើងដែលហៅថានិតហើយកន្លែងនិតគឺនៅក្នុងចិត្តណាកន្លែងនិតគឺនៅក្នុងចិត្តដល់យើងមិនចាំបាច់សោតនោះទេណាការនិតគឺនៅក្នុងចិត្តដល់មិនចាំបាច់សោតនោះទេអញ្ចឹងយើងនិតសម្បាស់យ៉ាងនៅពេលយើងនិតគឺនិតហើយយើងសោតអល់ឡោះអក្បរណានៀតជាមួយនឹងតកបៀតឬក៏យើងនៀតមុនតកបៀតរតិលអហរ៉មបន្តិចនៀតចប់យើងតកបៀតយកតែម្ដងអល់ឡោះអក្បរណាគឺយើងតកបៀតរបៀបនេះអល់ឡោះអក្បរអញ្ចឹងតកបៀតគឺយើងលើកដៃសំណាក់ដែលយើងលើកដៃអល់ឡោះលើកដៃប៉ណ្ណេះណាប៉ណ្ណេះឬក៏ស្មើស្មាឬក៏ស្មើត្រចៀកយ៉ាងដូចនេះអល់ឡោះអក្បរហើយយើងអប់ដៃណាអប់ដៃគឺយើងយកដៃស្ដាំដាក់លើដៃឆ្វេងនៅលើដើមទ្រូងរបស់យើងឬក៏យើងក្តាប់យ៉ាងដូចនេះក៏បានហើយបន្ទាប់មកគឺយើងសូត្រដូអាអ៊ីស្ទីហ្វតាហ៍ដែលមានច្រើនដូអាអ៊ីស្ទីហ្វតាហ៍ដូចជានប៊ីសល្លោះអាឡៃហ៊ីសសឡាំសូត្រនៅក្នុងសាឡាតរបស់លោកនឹងគឺមានច្រើនដូចជាអ៊ីម៉ាមអាល់បានីរ៉ហ្មាឡោះក៏សរសេរនៅក្នុងគីតាបសីវ៉ាទុសសាឡាតុនប៊ីរបស់គាត់នឹងជាង10រៀវអាយ៉ាត់ឯណោះជាង10រៀវអាយ៉ាត់ឯណោះអញ្ចឹងដូចជាاللهم باعد بيني وبين خطاياي كما باعدت بين المشرق والمغرب اللهم نقني من خطاياي كما ينقى الثوب الأبيض من الدنس اللهم اغسلني من خطاياي بالماء والثلج والبرد أني كي وعد النبي صوت أنه صلاة فرضو ركا ينتعى سبحانك اللهم وبحمدك وتبارك اسمك وتعالى جدك ولا إله غيرك هذه توتاك ينتعى صوت بيبنيه سبحانك اللهم وبحمدك وتبارك اسمك وتعالى جدك ولا اله غيرك ركا يصوت وجهت وجهي للذي فطر السماوات والارض ដូចដែលតតមិនបីយើងធ្លាប់រៀនបណ្ដាមកអញ្ចឹងក៏បាននៅក្នុងមហាសាហ្វីបន្ទាប់ពីយើងចឹកចង់បញ្ជាក់ថាការសូត្រទូអ៊ីស្ទីបតាសនេះគឺមានច្រើនរៀបរយ័តណាដែលយើងសូត្រគឺល្អវាគឺយើងសូត្រម្ដងយើងសូត្រទូអ៊ីមួយនេះម្ដងយើងសូត្រទូអ៊ីស្ទីបតាសមួយនេះណាឲ្យបានច្រើនទៅតាមលទ្ធភាពដែលអាចយើងធ្វើបើដែលអាចដែលយើងធ្វើទៅបានដើម្បីឲ្យត្រូវនឹងសុណាស់នប៊ីសល្លោះអាឡៃហ្វសឡាំទាំងអស់បន្ទាប់ពីសូត្រទូអ៊ីស្ទីបតាសរួចគឺយើងសូត្រអូស៊ូប៊ីឡាហ៊ីមីនាឈៃតានរ៉ាជីម
បិស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមហើយសូមរំលឹកថាផ្នែករបស់យើងគឺសម្លឹងទៅកាន់កលែងសយូតដើម្បីឲ្យមានការខុសជក់ក្នុងការសឡាត់របស់យើងសម្លឹងមើលទៅកាន់កលែងសយូតរបស់យើងជាដរាបចឹងបន្តពីទូអាអ៊ីស្តិបតាខ្ញុំសូតអូស៊ូប៊ីឡាហ៍មីនាឆៃតានរ៉ាជីមបិស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមសូតស្ងាត់ស្ងាត់តិចៗហើយបន្តមកគឺយើងសូតផាទីហាអលហាំឌូលីឡាហ៍រ៉ាប់បិលអាឡាមីនអរ៉ាហ្មានរ៉ាហ៊ីមមាលិកយោមីឌីនإياك نعبد وإياك نستعين اهدنا الصراط المستقيم صراط الذين أنعمت عليهم غير المغضوب عليهم ولا الضالين آمين هاي بنتو មកយើងសូត្រសូរ៉ាអ្វីដែលយើងអាចចេះសូរ៉ាខ្លីៗឬក៏អាយ៉ាត់ខ្លីៗក៏ដោយនៅក្នុងពីរកាត់ដំបូងនៃការសឡាត់របស់យើងបន្ទាប់ពីសូត្ររួចគឺយើងចោះរុកកណាអោនរុកកជាមួយនឹងតក្បៀតAllahu Akbar ហើយលើកដៃណាពេលដែលយើងទឹកវាផ្លាស់ដូរគឺយើងលើកដៃពេលដែលយើងទឹកវាចោះរកគឺយើងលើកដៃដោយទឹកវារត់អ៊ីហ្រ៉ាមដែរណាយើងទឹកវាហើយចោះទៅរក Allahu Akbar យ៉ាអញ្ចឹងការរបៀបរកគឺធ្វើយ៉ាងណាឲ្យខ្នងរបស់យើងស្មើណាស្មើខ្លួនរបស់យើងស្មើមិនងើយពេកហើយក៏មិនសំយ៉ងពេកគឺយើងស្មើហើយដៃរបស់យើងគឺក្តោបក្បាលជង្គង់យ៉ាងដូចនេះណាណានៅក្នុងរកគឺយើងសូត្រថាសុបហានរ៉ាប៊ីលអាធីមសុបហានរ៉ាប៊ីលអាធីមសុបហានរ៉ាប៊ីលអាធីមចំនួន3ដងណាបន្តមកគឺយើងងើបវិញសាមីអល់ឡោះលីមាន់ហាមីដាណាជាមួយនឹងលើកដៃដូចនេះដែរណាអញ្ចឹងនៅពេលដែលយើងអោនទៅរកជាមួយនឹងលើកងើបពីរកវិញនេះគឺយើងតកវិតជាមួយនឹងលើកដៃណាពេលដែលងើបពីរកវិញគឺយើងសូត្រសាមីអល់ឡោះលីមាន់ហាមីដាربنا ولك الحمد ចឹងសម្រាប់អ្នកដែលសាឡាត់ម្នាក់ឯងគឺសាមីអល់ឡោះលីម៉ាន់ហាមីដា ربنا ولك الحمد ហើយសម្រាប់បាក់មុំគឺគ្រាន់តែសូត្រថា ربنا ولك الحمد ណាមិនចាំបាច់សូត្រសាមីអល់ឡោះលីម៉ាន់ហាមីដាទេចឹងសាមីអល់ឡោះលីម៉ាន់ហាមីដាសម្រាប់អ្នកដែលសាឡាត់ម្នាក់ឯងឬក៏សម្រាប់អ៊ីម៉ាមតែប៉ុណ្ណោះសម្រាប់បាក់មុំគឺយើងសូត្រថា ربنا ولك الحمد នឹងយើងអាចសូត្របន្ថែមពីនេះទៅទៀតhamdan kathiran tayyiban mubarakan fi ទៅតាមអ្វីដែលយើងរៀនចេះកាលណាយើងមានឱកាសរៀនគឺយើងរៀនបានច្រើនពីព្រោះក្នុងរកនេះគឺអ៊ីទីដាលនេះគឺយើងមានទូអាច្រើនពី rabbana wa lakal hamd ទៀតបន្តមកគឺយើងចោះដល់សយូត Allahu akbar ណា Allahu akbar យើងសយូតដោយម្រាមដៃរបស់យើងគឺតម្រង់ទៅទិសខាងលិចទាំងអស់គ្នាទាំងអស់ណាម្រាមដៃទាំងអស់ទាំងដៅរបស់យើងគឺឲ្យត្រង់ស្របទៅទិសខាងលិចហើយយើងសយូតនេះគឺស្មើនឹងអ្វីដែលយើងដូចតកវិទដែរណាអល់ឡោះអ៊ុបរអញ្ចឹងដែរដូចយើងលើកដៃតកវិទដែរហើយនៅក្នុងសយូតយើងសូត្រថាសុបហានរ៉ាប៊ីលអាឡាសុបហានរ៉ាប៊ីលអាឡាសុបហានរ៉ាប៊ីលអាឡាមួយដងហើយបើអាចបន្ថែមនៅក្នុងរុកក្តីឬក៏សយូតក្តីគឺយើងអាចសូត្រថាសុបហានរ៉ាប់សុបហានកុលឡោះរ៉ាប់បណាវ៉ាបិហាំឌីកាអល់ឡោះម៉ាហ្វិរលីទាំងក្នុងរកក្នុងសយុទ្ធក៏រត់តែល្អហើយយើងងើបពីសយុទ្ធឡើងអង្គុយអល់ឡោះអក្បរណាអល់ឡោះអក្បរអញ្ចឹងការអង្គុយគឺអង្គុយអ៊ីបតិរ៉ាសណាអង្គុយអ៊ីបតិរ៉ាសបានន័យថាយើងបិឈរជើងស្ដាំរបស់យើងដល់យើងអង្គុយនៅលើជើងឆ្វេងរបស់យើងនៅក្នុងអង្គុយចន្លោះសយុទ្ធទាំងពីរគឺយើងសូត្ររ៉ាប៊ីហ្វិរលីរ៉ាប៊ីហ្វិរលីរ៉ាប៊ីហ្វិរលីណាខ្លីៗងាយៗហើយយើងអាចធ្វើបានទាំងអស់គ្នាជាពិសេសពេលនេះគឺមានអ្នកមកឡាប់
ដែលពិបាកនឹងចងចាំគឺយើងរៀនបានត្រឹមនេះរបៀបវេលីគឺយើងជាយាមសូត្រ3ដងណាម្ដងគឺវ៉ាជិបគឺច្រើនលើសពីលើកទី2និងទី3គឺសុណាត់បន្ទាប់មកគឺយើងសយុទ្ធណាលើកទី2អល់ឡោះអក្បរស្មហានរ៉ាប៊ីលអាឡាស្មហានរ៉ាប៊ីលអាឡាស្មហានរ៉ាប៊ីលអាឡាហើយងើបតរកអធិពីអល់ឡោះអក្បរណាអញ្ចឹងអំបញ្ញមិញគឺយើងបានបំពេញចាប់រកអធិ1រួចហើយហើយនៅក្នុងរកអធិ2នេះគឺយើងធ្វើធម្មតាគ្រាន់តែឲ្យមានទូអាអ៊ីស្តីហ្វតាទេយើងក្រោកមកសូត្របិស្មិលឡាហ៍តិចតិចហើយសូត្រអលហាំឌូលីឡាហ៊រ៉ាប់អាឡាមីនយកតែម្ដងជាមួយនឹងសូត្រសរោះរួចរកដូចធម្មតាអញ្ចឹងនេះគឺជាបន្ទាប់ពីរកអធិ2គឺយើងអង្គុយតាយ៉ាត់អវ៉ាល់ហើយសូមបញ្ជាក់បន្តិចថាលើកដៃនេះគឺពេលដែលយើងងើបមិញអត់មានលើកដៃទេអញ្ចឹងលើកដៃក្នុងសម្បស់យ៉ាងរបស់យើងគឺមាន4កន្លែងទី1អល់ឡោះអក្បរនៅពេលតាក់វីរទុលអ៊ីហ្រ៉ាមទី2អល់ឡោះអក្បរចុះទៅរុកកណាអល់ឡោះអក្បរចុះរុកកអញ្ចឹងទី3អល់ឡោះសាមីអល់ឡោះលីមានហមីដាលើកដៃពីក្រោកពីរុកកគ្រប់រកអាទាំងអស់ហើយទី4ពេលយើងអង្គុយតាយ៉ាត់អវ៉ាល់ហើយយើងឡើងមករកអាទី3និងទី4ពេលដែលសាឡាត់របស់យើងមាន4រកអាទឬក៏3រកអាទហ្នឹងអញ្ចឹងពេលដែលយើងអង្គុយតាចាត់អវ៉ាល់ហើយឡើងមកវិញគឺយើងលើកដៃមួយទៀត4កន្លែងហ្នឹងក្នុងសាឡាត់អញ្ចឹងបន្ទាប់ពីសូត្រចប់នៅក្នុងរកអាទី2គឺយើងចោះរុកកធម្មតាអល់ឡោះអក្បរស្មហានរ៉ាប៊ីលអាឡីមស្មហានរ៉ាប៊ីលអាឡីមស្មហានរ៉ាប៊ីលអាឡីមសាមីអល់ឡោះលីមានហមីដារ៉ាប់បានាវរ៉ាកលហាំដោយរកអត្ថិមួយដែរហើយយើងចោះសយូតអល់ឡោះអក្បរស្មហានរ៉ាប៊ីលអាឡាស្មហានរ៉ាប៊ីលអាឡាស្មហានរ៉ាប៊ីលអាឡាអល់ឡោះអក្បររ៉ាប៊ីអ្វ្វ្លីរ៉ាប៊ីអ្វ្វ្លីរ៉ាប៊ីអ្វ្វ្លីអល់ឡោះអក្បរស្មហានរ៉ាប៊ីលអាឡាស្មហានរ៉ាប៊ីលអាឡាស្មហានរ៉ាប៊ីលអាឡាអល់ឡោះអក្បរអញ្ចឹងយើងបំពេញបានពីរកអត្ថគឺយើងត្រូវអង្គុយតាយ៉ាត់អវ៉ាល់ប្រសិនបើសាឡាត់របស់យើងមាន2រកអាត់នេះគឺជារកអាត់ការអង្គុយតាហ្យាត់បញ្ចប់ហើយបើសាឡាត់របស់យើងមាន3រកអាត់គឺ4រកអាត់នេះគឺជាការអង្គុយតាហ្យាត់អវ៉ាល់ហើយបន្ទាប់មកគឺយើងឡើងបំពេញដោយធម្មតាការអង្គុយនៅក្នុងសាឡាត់របស់យើងគឺមាន2របៀបទី1គេហៅថាអង្គុយអ៊ីបតិរ៉ូសគឺអង្គុយលើជើងអង្គុយអ៊ីបតិរ៉ូសអង្គុយលើជើងអញ្ចឹងការអង្គុយទាំងអស់ការអង្គុយនៅចន្លោះសយុទ្ធទាំងពីរហើយនឹងសយុទ្ធអង្គុយតាស់យ៉ាត់អវ៉ាល់ណាគឺយើងអង្គុយលើជើងនិយាយដោយខ្លីគឺអង្គុយនៅក្នុងសាឡាត់របស់យើងទាំងអស់គឺអង្គុយនៅលើជើងរបស់យើងដែលគេហៅថាអង្គុយអ៊ីស្តិរ៉ូសលើកឡើងតែអង្គុយតាស់យ៉ាត់អាខិរអង្គុយតាស់យ៉ាត់អាខិរដែលយើងអង្គុយតវ៉ាត់រុកណាដោយដាក់ទៅឈរជើងស្ដាំរបស់យើងហើយជើងឆ្វេងក្រោមថ្មងជើងស្ដាំណាអង្គុយតវ៉ាត់រុកនេះនៅក្នុងការសាឡាត់ណាដែលមានតាហ្យាត់2ដងគឺនៅក្នុងតាហ្យាត់អាខិរតែបើសាឡាត់តែមានតាហ្យាត់តែម្ដងដែលមាន2រកអាត់ដូចជាសាឡាត់សុណាត់ឬក៏សាឡាត់ដែលមាន2រកអាត់អញ្ចឹងយើងអង្គុយនៅលើជើងទាំងអស់ទាំងអង្គុយអន្តរាពីសយុទ្ធចន្លោះសយុទ្ធទាំង2ហើយនឹងអង្គុយតាហ្យាត់ផងដែរហើយប្រសិនបើយើងអង្គុយចាត់កាត់ឬក៏អង្គុយយ៉ាងណាអត់កាត់គឺយើងអង្គុយទៅតាមអ្វីដែលយើងងាយស្រួលណាអង្គុយទៅតាមអ្វីដែលយើងងាយស្រួលដើម្បីកុំឲ្យមានផលរំខានអារម្មណ៍របស់យើងកុំឲ្យប្រឹងពុតអីចឹងយើងអង្គុយបែបណាងាយស្រួលគឺយើងអង្គុយបែបនោះនៅក្នុងការសន្លប់របស់យើងចា៎ហើយការក្នុងការអង្គុយតាស់ចិត្តអវ៉ាល់នេះគឺយើងដៃឆ្វេងរបស់យើងគឺសណ្ដោក
ត្រង់ចេះហើយដៃស្ដាំរបស់យើងគឺញាក់ក្តាប់ជាមួយនឹងចង្អុលដៃម្រាមចង្អុលឬក៏យើងយកម្រាមដៃក្រាលនេះហើយមេដៃនេះគឺទល់គ្នាធ្វើជារង្វង់យ៉ាងដូចនេះហើយយើងលើកនៅពេលដែលយើងទូអាក្នុងតសាហុតរបស់យើងក្នុងតាយរបស់យើងហើយនៅក្នុងសុណាទៀតផងក៏មានការកម្រើកនៅពេលដែលយើងសូត្រទូអាបន្តពីតាយហើយយើងសូត្រទូអាយើងកម្រើកហើយយើងនៅធ្វើរបៀបនេះបន្តរបៀបនេះរហូតដល់អស់សាឡាហើយយើងក្នុងការសូត្រតាយគឺយើងសូត្រថាអត្តហ៊ីយ៉ាទុលលាហ៊វស្សឡាតវត់តយីបាត السلام عليك أيها النبي ورحمة الله وبركاته السلام علينا وعلى عباد الله الصالحين أشهد أن لا إله إلا الله وأشهد أن محمدا عبده ورسوله នេះគឺរាវយ៉ាត់មួយហើយរាវយ៉ាត់មួយទៀតក្នុងការសូត្រតាហុតគឺយើងសូត្រថា التحيات المباركات الصلوات الطيبات لله السلام عليك أيها النبي ورحمة الله وبركاته السلام علينا وعلى عباد الله الصالحين أشهد أن لا إله إلا اللهว่าอัชฮะดุอันนะมุฮัมมัดอรอซูลุลลอฮ์ទាំង2យ៉ាងគឺយើងអាចសូត្រមួយណាក៏បានហើយយើងសាឡាវ៉ាត់ទៅលើនប៊ីនៅពេលដែលសាឡាវ៉ាត់ទៅលើនប៊ីនៅពេលដែលយើងអង្គុយតាហយ៉ាត់អាខិរតាហយ៉ាត់ចុងក្រោយអល់ឡោះម៉ាសលីអាឡាមុហាម់ម៉ាត់វ៉ាអាឡាអាលីមុហាម់ម៉ាត់កាម៉ាសលីតាអាឡាអ៊ីប្រាហ៊ីមវ៉ាអាឡាអាលីអ៊ីប្រាហ៊ីមអិននាកាហាមីឌុមម៉ាជីដអល់ឡោះម៉ាបារិកអាឡាមុហាម់ម៉ាត់វ៉ាអាឡាអាលីមុហាម់ម៉ាត់កាម៉ាបារិកតាអាឡាអ៊ីប្រាហ៊ីមវ៉ាអាឡាអាលីអ៊ីប្រាហ៊ីមអិននាកាហាមីឌុមម៉ាជីដហើយមុនអោយសាឡាមគឺយើងមិនច្រើននៅការទូអាយើងមុនអោយសាឡាមគឺយើងសូត្រទូអាឲ្យច្រើនអាចទូអាឲ្យបានច្រើនពីព្រោះណាប៊ីសឡោះអាឡៃហ្វសាឡាមជំរុញហើយក្នុងចំណោមទូអាដែលយើងគួរសូត្រយើងគួរសុំមុននឹងអោយសាឡាមនោះគឺសុំបញ្ជាអំពីប្រការ4យ៉ាងដែលណាប៊ីសឡោះអាឡៃហ្វសាឡាមអោយសូត្រគឺទូអាអល់ឡោះម៉ៃនីអូឌូប៊ីកាមីនអាហ្សាប៊ីជាហានណាំវ៉ាមីនអាហ្សាប៊ីលកាប្រវ៉ាអូឌូប៊ីកាមីនហ្វីតណាតិលមហ្យាវ៉ាលមាម៉ាតأعوذ بك من شر فتنة المسيح الدجال ហើយបងនេះហើយយើងអាចទូអាផ្សេងទៀតបានមុននឹងឲ្យសាឡាមគឺសំខាន់បំផុតហើយបន្តមកយើងឲ្យសាឡាមទៅខាងស្ដាំនៅខាងឆ្វេងដើម្បីបញ្ចប់ السلام عليكم ورحمة الله السلام عليكم ورحمة الله យ៉ាអញ្ចឹងនេះគឺជាការនេះជារបៀបនៃការសាឡាត់ដល់ត្រឹមត្រូវហើយយើងបញ្ចប់សាឡាត់របស់យើងដោយឲ្យសាឡាមនេះឯងនៅពេលដែលយើងបញ្ចប់ការសាឡាត់គឺឲ្យយើងរីកិរណាអញ្ចឹងបន្ទាប់ពីឲ្យសាឡាមរួចគឺយើងទៅអស្តាហ្វីរុលឡោះបៃដងអស្តាហ្វីរុលឡោះអស្តាហ្វីរុលឡោះអស្តាហ្វីរុលឡោះហើយសូត្រអល់ឡោះម៉ាអន្តសាឡាមមីនកសាឡាមតាបារកទីយ៉ាដលជាឡាលីវលអ៊ីក្រាមឡាអ៊ីឡាហ៊ីឡឡោះវ៉ាទូឡាឈរីកាឡាឡាហុលមុលគវឡាហុលហ្មឌូហូអាឡាគុលឈៃកូឌីរហើយវរិតជាច្រើនទៀតហើយជាពិសេសគឺស៊ុបហានអល់ឡោះ33អัลហាំឌូលីឡាះ33អល់ឡោះអក្បរ33ហើយបំពេញអគុណ100គឺអល់ឡោះអក្បរគាបីរវ៉ាលហាំឌូលីឡាះគាធីរវ៉ាស៊ុបហានអល់ឡោះហ្វូរតូវ៉ាស៊ីឡាហើយយើងសូត្រអាយ៉ាត់គុរស៊ីជាមួយនឹងសូត្រគុលហ៊ុឡោះគុលអ៊ូឌុប៊ីរ៉ាប៊ីហ្វាឡាក់គុលអ៊ូឌុប៊ីរ៉ាប៊ីណាសជាហ្ស៊ីគីរបន្ទាប់ពីសូឡាត់របស់យើងបាទនេះគឺជារបៀបនៃការសូឡាត់របស់ណាប៊ីសុលឡោះអាឡៃហ្សាឡាមដ៏ត្រឹមត្រូវហើយសង្កេតថាឃ្លីបវីដេអូដ៏ខ្លីនេះនឹងអាចជួយជាស្មារតីនៃការដាស់រំលឹកដល់បងប្អូនឥស្លាមរបស់យើងអំពីគួរនៃការសូឡាត់ដ៏ត្រឹមត្រូវតាមសុណះណាប៊ីសុលឡោះអាឡៃហ៊ីវ៉ាសាឡាមយ៉ាដូច្នេះសូមចាប់ប៉ុណ្ណេះវ៉ាប៊ីឡាហ៊ីតូហ្វីកវ៉ាល់ហ៊ីដាយ៉ាវ៉ាសាឡាមអាឡៃគុំវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបារកាតូ